សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកមើលដីចម្ការរបស់ខ្ញុំដែលពីក្រោយនេះមានអត្រាកំពុងតែភ្ជួរដីដែលពួកខ្ញុំបានតាក់ទងជួលគាត់មកអញ្ចឹងណាឥឡូវតាមដានទាំងអស់គ្នាតាំងពីការភ្ជួររហូតដល់សាបដល់ព្រោះអញ្ចឹងណាអូខេ let's go តាមដានទាំងអស់គ្នាចង់ដឹងថាពួកខ្ញុំមានម្ហូបអ្វីទេថ្ងៃហ្នឹងគឺត្រីងៀតចង់ឃើញត្រីងៀតអូខេចាំខ្ញុំបើឲ្យមើលចាំបន្តិចអូខេឃើញនេះចាំតិចខ្ញុំឲ្យក្មួយខាងខ្ញុំអាំងគាត់កំពុងតែអាំងអូខេចាំខ្ញុំចុះអត់ត្រឹមឯណានេះមកដាក់មួយមេឃហ្នឹងមេឃអត់ហាអូនអត់គូប៉ានេះទីមុនទៅអត់ញ៉ាក់ឯទៅផ្សិតបក់ទេតើដោះគូអត់ដែលឯងគេសាច់គូនេះគ្នាត្រៀមបងមើលផ្សិតតិចមើលពងួនអើផ្សិតណាអីគេផ្សិតអីគេផ្សិតប៉ាក់ចឹងខ្ញុំភ័យស្រាប់ជាអីគេថាយកពងួនបានជឿនហូតទឹកហ្មងតាមទៅកប៉ៅយើងព្រោះថែមទៀតទៅដល់ពេលនេះវាទៅកប៉ៅទុំមុនមកសាទៅតើចាស់ទឹកចាស់ដីតាលៀងដៃលៀងជើងចូលមកចូលហើយខ្ញុំសាក់មើលចាំកាត់ទុយកាត់ចំមោះទៅជាតិតិចរួយ
cái túi trong dùng mô ní nghĩa mà mơ là chạy chạy cái cung cung tại rút sâu ní chạy ô sực chạy một tích mơ ý ở bên bài mà một tích ấy sọt สุดท้ายต้องเอาคนนี้นี่มันตัวปีกาปลัวบานมวยตัดปีไงมันนั้นให้เราดอกบานเขียวติดติดยัยพายเจอกลาจามให้กระโซมาก้นสำหรับการตามดานตัวสนานในวิดีโอนี้ต้องเอาคนนี้ให้คอมเพลตจอยไลค์หนึ่งสับสไครป์ไอ้มันเนี่ยมวยพองนะบองบองเอาคนชานบายบาย